កាមេរ៉ា Galaxy A24 អត្រាដំណឹងជីអនុញ្ញាតឲ្យថតវីដេអូ 4K 120 FPS បានជាលើកដំបូងកាលពីដើមខែធ្នូឆ្នាំ2023កន្លងមកធ្លាប់មានដំណឹងមកថា Samsung Galaxy A24 អត្រាអាចជាមានមុខងារថតវីដេអូ 8K នៅក្នុងកម្រិតซูมបានចម្ងាយ 5x បានក៏ដូចជាមុខងារ AI ជួយផ្សេងៗទៀតទៅលើផ្នែក update កាមេរ៉ាចំនួនក្រោយ ចំណែកឯមកដល់ពេលថ្មីថ្មីនេះក៏មានរបាយការណ៍លេចធ្លោថ្មីមួយទៀតថាកាមេរ៉ារបស់ Galaxy M24 Ultra ទំនោរជាថតវីដេអូ 4K បានគម្រិត refresh rate កាន់តែខ្ពស់ថែមទៀតពី60 fps ឡើងដល់120 fps ថែមទៀតផង កណ្ដាពេលដៃ Nubia Z60 Ultra មានសមត្ថភាពថតវីដេអូ 4K 120 FPS បានគ្រប់លែនកាមេរ៉ាខាងក្រៅទាំងអស់ដូចឡိုင်းសម្រាប់ Galaxy M24 Ultra គឺនៅតែមិនទាន់ច្បាស់ថាអាចថតបានតែគ្រប់លែនកោឬគ្រប់លែនទាំងអស់ដែរឬអត់នោះទេនិយាយពេលបច្ចុប្បន្ននេះមិនសូវមាន Smartphone ច្រើនដែលអាចថតវីដេអូ 4K 120 FPS បានដែរឡើយទេដោយ Smartphone កម្ពុលកម្ពុលរបស់ Sony Xperia ជាអ្នកណែនាំមុខដំបូងគេមួយសម្រាប់ផ្នែកនេះ អត yup. ្រាប្រក្រាយរបស់120 FPS នៅក្នុងការថតវីដេអូនោះគឺភៀបប្រលូនទៅពេចាក់មើលធម្មតានិងជាពិសេសនៅពេលដែលកែដាក់ជា slow motion ផងដែរបើប្រៀបធៀបទៅនឹងកម្រិត60 FPS ឬកម្រិតទៀបជាងនឹងយ៉ាងណាក៏ដោយការថតវីដេអូ 4K 120 FPS នៅលើ smartphone ភីច្រើនគឺបាត់បង់មុខងារជួយតុបលំនឹងជាខ្លាំងហើយត្រូវការចំណុចចរន្តពីដៃរបស់អ្នកកាន់ថតឬត្រូវប្រើ tripod ចំ្នៃបន្ទែមទើបបានតុបលំនឹងបានល្អ ប្រសិនបើ Galaxy S24 Ultra អាចថត 4K 120fps បានហើយមានការទូបលំដឹងប្រសើរជាងគេទៀតនោះគឺប្រកាសជាល្អជាជាមិនខានឡើយចំពោះព័ត៌មានលម្អិតបន្តបន្ទាប់អំពី Galaxy S24 series នឹងអាចត្រូវបានចេញរំលែកកាន់តែច្រើនពីព្រោះពេលប្រកាសចេញជាផ្លូវការក៏ចិត្តមកដល់ដូចគ្នានៅអំឡុងខែមករា2024នេះតែម្ដងនេះបើយោងតាមរបាយការណ៍ដែលលេចធ្លាយពីមុនពីមុនមក អតរបនីដែរដកស្រង់ចេញពី Cambodia Report